វិវរហើយសហរដ្ឋអាមេរិកប្រមានចាត់វិធានការបន្ថែមលើមីយ៉ាន់ម៉ាកណៈមនុស្សដល់8នាក់បានស្លាប់នៅក្នុងហេតុការណ៍បាតុកម្មអូស្រីវលកម្ពុជាជាផលិតផលល្អឯង ទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកជេកសូលលីវ៉ាន់បានថ្លែងនៅថ្ងៃអាទិត្យថារដ្ឋាភិបាលលោកជូបៃដិនកំពុងតែត្រៀមចាត់វិធានការបន្ថែមទៀតដែលនឹងត្រូវចេញនៅថ្ងៃប៉ុន្មានថ្ងៃខាងមុខនេះដើម្បីប្រឆាំងចំពោះអ្នកពាក់ព័ន្ធការបង្ក្រាបដោយហិង្សាទៅលើក្រុមបាតុករប្រឆាំងរដ្ឋប្រហារនៅមីយ៉ាន់ម៉ានេះបើតាមការចេញផ្សាយដោយសារព័ត៌មានCNA នាព្រឹកថ្ងៃច័ន្ទទី1ខែមីនាឆ្នាំ2021លោកជេកសូលលី
yang chất snut chỉ mùi sầm quan âm mật nâng đầy cù nia nia nơi khnông đầm bòn ấn đu pacific nâng nơi tu tiên bị phục lộ đám bay rộng mốc nẹ tổ tố khó trở chấm buộc âm bơ hăng xa dưỡng cầm bông triêm chặt bị thiên ca bẩn thém đám bay đã bẩn tục lớn nẹ tàng lai nà đại ban bóng co ỏi miên âm bơ hăng xa nâng rắt bà ha ca bị bê thamay thamay ní dưỡng miên à vây đại trai chay rùm lệ bẩn thém tiết nơi khnông rồi dạc bê lp ប៉ុន្មានថ្ងៃខាងមុខគួរបញ្ជាក់ថាទីក្រុងវ៉ាស៊ីនតោនបានដាក់ទណ្ឌកម្មលើយោធាមីយ៉ាន់ម៉ាមួយកញ្ចប់រួចទៅហើយនិងកិច្ចចាប់តាំងពីព្រឹត្តិការណ៍ថ្ងៃទី1កុម្ភៈឆ្នាំ2021បានទុះឡើងដែលត្រូវបានអន្តរជាតិចាត់ទុកថាជារដ្ឋប្រហារយោធាប៉ុន្តែយោធាមីយ៉ាន់ម៉ាផ្ទាល់បានដោះសារថាវាមិនជារដ្ឋប្រហារឡើយទោះបីជាយោធាមីយ៉ាន់ម៉ាក្រោយការទម្លាក់រដ្ឋាភិបាលលោកស្រីអូនសានសូជីបានសន្យាជាច
ក្រមបាតកោនៅតែប្រមានប្រើធរក្តៅជាបន្តបន្ទាប់ការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិ UN បានអះអាងថាមនុស្សសរុប 18 នាក់ហើយបានបាត់បង់ជីវិតនិងជាង 30 នាក់ទៀតរងរបួសរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីវ្រីនខេនបានចេញមុខកោតទោសបង្ក្រាបដោយហិង្សាពីសំណាក់កងកម្លាំងរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ានិងបានប្រកាសគាំទ្របាតកោប្រមទាំងអំពាវនាវឲ្យគ្រប់ប្រទេសទាំងអស់រួមគ្នាជាសម្លេងតែមួយដើម្បីគ